សូមមេត្តាគុំសរសេរគូសវានៅលើប្រាសាទអីអាហ្នឹងវាមើលទៅអាក្រក់មើលហ៎មានណាគេសរសើរទេ I recommend of course to come if they have time I think this tour can be done in one day no need to stay overnight so that's why you can save money not using the hotel but of course you pay money for the driver to get here and back You need to be careful if there's a rain the stones can be wet and slippery that's number 1 and second of course monkeys and chicken Boku boku careful slippery My name is Kaspars. I'm from Latvia. Well, 1 week and a half. So it is almost 2 weeks I have been across Cambodia. Now we are visiting a very interesting temple on the Cambodian and Thai border. But still in Cambodia. I don't think I can pronounce it very nicely. So, Priya Vihar. Is correct? My pronunciation is not very nice. Sorry about that. It's very nice. It's very huge. I did not expect it so big. So it is really a very big surprise that everything here is so huge. Very nice. Yes, it is attractive indeed. And it is really worth to visit and to take the 3 hours each way to come here. Today is very hot, but I am very happy because we have been walking a lot and we have seen many interesting things. And we'll also go and see additionally more interesting things as well. Oh, it is very hard to describe because it's so big. I didn't expect it's so huge, complex, really. So I need to climb many stairs and go around and I see that this is really something very, very special. So I think it was really worth to go 3 hours one way to reach here on the border with Thailand to see what is here and how it all looks. And it's really great and magnificent. Okay. No, it's always not so easy to compare because there are different things, different sites. Mm-hmm. But here, of course, we have much less tourists, so you can walk more freely without being in some places very congested. It's calm is much more nicer because you can have time to explore, to go around, to see everything starting within. Oh, I recommend, of course, to come if they have time. I think this tour can be done in one day. No need to stay overnight. So that's why you can save money not using the hotel. But, of course, you pay money for the driver to get here and back. You need to be careful if there's a rain. The stones can be wet and slippery. That's number 1. And second, of course, monkeys and chicken. What's your name? I'm from Canada. Oh, my name is Sutthia. I'm from Siem Reap. បងមកលេងនេះគេហៅអីដែរបងប្រាសាទព្រះវិហារលើកទីម៉ានទេបងមកប្រាសាទវិហារព្រះវិហារនេះលើកទី1អត់ដែរមកទៅលើកទី1ហ្នឹងមានអារម្មណ៍យ៉ាងម៉េចដែរបាទវាផ្លាច់ភ្នែកស្អាតទី1ហើយមួយទៀតអាកាសធាតុថ្ងៃនេះនឹងណយផលដែរមានវាបើកថ្ងៃមែនប៉ុន្តែវាមានខ្យល់តិចអីចឹងណាហើយប្រាសាទនេះធំមែនទែនដល់ឡើងចង់បាច់ខ្យល់ប្រាសាទនេះសាងសង់នៅលើកំពូលភ្នំដងរែកដែលនៅជាប់ព្រំដែនប្រទេសថៃបងមកដល់ទាំងម៉ោងប្រហែលហើយមកគ្នាម៉ាអ្នកដែរខ្ញុំមក4នាក់ទាំង driver អញ្ចឹងមិត្តភក្តិខ្ញុំ3នាក់ទាំងអស់ខ្ញុំត្រូវជួលឡានពីខាងសៀមរាបមកបាទអញ្ចឹងសរុបទាំង driver គឺ4នាក់អញ្ចឹងពួកខ្ញុំចេញដំណើរតាំងពីម៉ោង5កន្លះព្រឹកអញ្ចឹងហើយមកដល់នេះខ្ទង់ម៉ោង8បាទម៉ោង8ហើយប្រាសាទនេះមានភាពអ៊ូអរឬក៏ស្ងប់ស្ងាត់អីយ៉ាងម៉េចដែរឃើញថាខ្ញុំមកដល់មុនគេអញ្ចឹងហើយយើងរៀងលេខព្រលឹមដែរអញ្ចឹងរៀងស្ងាត់
ចឹងឥឡូវពួកខ្ញុំទស្សនាចប់ហើយចុះទៅវិញគឺឃើញមានភ្ញៀវទេសចរផ្សេងផ្សេងទៀតឡើងមកទាំងខ្មែរទាំងបរទេសបាទបងមានការកោតស្ញប់ស្ញែងចំពោះការសាងសង់ប្រាសាទព្រះវិហារយ៉ាងម៉េចដែរព្រោះឃើញថាផ្ទាំងថ្មធំធំត្រូវបានបុព្វបុរសខ្មែរហ្នឹងយកមកធ្វើជាប្រាសាទមនុស្សយើងធម្មតាមិនអាចនឹកស្មានដល់ទេណាបាទហ្នឹងអារឿងហ្នឹងគឺអញ្ចឹងម៉េចគឺយើងស្ញប់ស្ញែងខ្លាំងបងប្អូនអាចឃើញមើលហើយទាំងថ្មមិនមែនតូចតូចទេទាំងថ្មធំធំណាស់ហើយអានេះដែលគេផ្គុំដែលជាប់នៅគ្នានៅឡាយហើយហើយចំណែកដូចធ្លាក់ស្រុតបងអាចឃើញខាងនោះគឺធំមែនតើអញ្ចឹងបើសិនជាយើងមិនអាចសម័យខ្ញុំអត់ដឹងសម័យថាយ៉ាងម៉េចដឹងថាគេប្រើជាដំរីឬក៏គេប្រើឧបករណ៍អ្វីមួយសម្រាប់ពួកថ្មឡើងមកដល់លើហើយថ្មភ្នំនេះគឺខ្ពស់ណាស់នៅពេលដែលពួកខ្ញុំឡើងមកគឺផ្លូវចោតមែនតើបងមានអីជាសារដល់ភ្ញៀវទេសចរទាំងជាតិអន្តរជាតិពេលមកទស្សនាមិនថាតែប្រាសាទព្រះវិហារគ្រប់ប្រាសាទភ្ញៀវគូមានអាកប្បកិរិយានឹងដូចម្ដេចចំបីចូលរួមថែរក្សាអភិរក្សដល់ប្រាសាទបុរាណយើងបាទវាជាការផ្ដាំស្ញើឬក៏ជាការក្រានរំលឹកដល់បងប្អូនខ្មែរឬក៏ភ្ញៀវបរទេសដែលអាច translate បាទគឺយើងត្រូវជួយថែរក្សាទាំងអស់គ្នាសម្បត្តិខ្មែរសម្បត្តិវប្បធម៌ខ្មែរបុរាណយើងប្រាសាទគ្រប់កន្លែងទាំងអស់ទី1កុំសូមជួយថែរក្សាសម្រាប់ធ្នាប់ការកុំបេះបោចរូបចម្លាក់ឬក៏ហាមអង្គុយនៅលើរូបដុំថ្មអីជាដើមហ្នឹងហើយមួយទៀតកុំសរសេរសូមមេត្តាកុំសរសេរគូសវាសនៅលើប្រាសាទអីអាហ្នឹងវាមើលទៅអាក្រក់មើលហ៎គ្មានណាគេសរសើរទេចុះការនិយាយស្ដីការស្រែកលោឡាអីវាអាចរំខានដល់ប្រាសាទយើងដែរអត់បងការនិយាយស្រីស្រែកលោឡាវារំខានដល់ភ្ញៀវដទៃទៀតដែលពេលខ្លះពួកគាត់មកទស្សនាគាត់ត្រូវការផ្ចង់អារម្មណ៍បញ្ជូនការគាត់អាចចេះអានសិលាចារឹកអីចឹងគាត់ត្រូវការផ្ចង់អារម្មណ៍ទៅលើអក្សរសិលាចារឹកឬក៏គាត់មកជាលក្ខណៈគាត់ចង់លំហែអញ្ចឹងបើសិនជាយើងលោឡាពេកវាមើលទៅវាអត់ល្អវារំខានដល់អ្នកដទៃអញ្ចឹងណាអញ្ចឹងយើងនិយាយមិនហាមមិនអោយនិយាយយើងនិយាយបានតែលក្ខណៈអូខេវាគួរសមយើងនិយាយគ្នាយើងនិយាយកុំស្រែកលោឡាអីព្រោះអីតំបន់បេតិកភណ្ឌយើងត្រូវការសម្រាប់ធ្នាប់សំខាន់បំផុតលើកទី1អញ្ចឹងបងមានអីផ្ដាំផ្ញើដល់អ្នកដែលមិនទាន់បានមកឬក៏អ្នកមកហើយឲ្យគាត់មកលេងម្ដងទៀតអីឬយ៉ាងម៉េចទេបងក៏សូមផ្ដាំផ្ញើដល់បងប្អូនទាំងអស់ដែលមានបំណងឬក៏ធ្លាប់មកហើយមិនធ្លាប់មកក្ដីណាបើថាមិនធ្លាប់មកគួរតែរកពេលបានមកតិចមកឲ្យស្អាតហ្នឹងហើយមួយឆ្នាំឬក៏ក្នុងមួយជីវិតបានប្រមាណដល់ក៏បានស្រេចលើបងប្អូនថាអាចឆ្លៀតមកបានអញ្ចឹងសម្រាប់ខ្ញុំនឹងមានកម្រងថានឹងមកម្ដងទៀតនៅពេលណាមួយជាក់លាក់ហើយបន្ទាប់ពីទស្សនាប្រាសាទព្រះវិហារហើយបងនឹងអញ្ជើញទៅទស្សនានៅខាងណាទៀតអឺភាសាខ្ញុំត្រឡប់ទៅខាងសៀមរាបវិញអញ្ចឹងយើងមានទៅនៅតាមដងផ្លូវរួមផ្លូវតែមួយនោះស្របផ្លូវគ្នាយើងមានប្រាសាទកោះកេហើយនឹងប្រាសាទបឹងមីលាអញ្ចឹងពួកខ្ញុំនឹងរាយថានឹងចូលកោះកេហើយបើសល់ពេលអត់ងាកទៅទេពួកខ្ញុំនឹងចូលទៅប្រាសាទបឹងមីលាបន្តទៀតអរគុណច្រើនបងបាទសូមធ្វើដំណើរដោយសុខសុវត្ថិភាពអរគុណ